តើការវាយលុករដូវ Spring នឹងចាប់ផ្ដើមដែរឬទេបន្ទាប់ពីទស្សនកិច្ចស្កាត់ស្ងាត់របស់មេដឹកនាំរុស្ស៊ីនិងមេដឹកនាំអ៊ុយក្រែននៅសមរភូមិមុខគណៈដែលការត្រៀមរៀបចំវាយលុកទ្រង់ទ្រាយធំរបស់អ៊ុយក្រែនសម្រាប់រដូវ Spring ដែលរំពឹងថានឹងកើតឡើងក្នុងពេលខាងមុខនេះដំណើរទស្សនកិច្ចរបស់មេដឹកនាំរុស្ស៊ីនិងមេដឹកនាំអ៊ុយក្រែនបានធ្វើឡើងស្កាត់ស្ងាត់ដើម្បីការលើកទឹកចិត្តទៅហ៊ានរៀងខ្លួននិងការរៀបចំយុទ្ធសាស្ត្ររបស់ខ្លួនម្នាក់ៗម្ខាងដើម្បីធ្វើការទប់ទល់និងម្ខាងទៀតដើម្បីធ្វើការវាយប្រហារដំណើរទស្សនកិច្ចរបស់លោក Vladimir Putin និងដំណើរទស្សនកិច្ចរបស់លោក Zelensky ក្នុងគោលដៅផ្សេងពីគ្នានេះបានធ្វើឡើងក្នុងខែមេសាឆ្នាំ2023វាមានក្រុមឡងរបស់រុស្ស៊ីបាននិយាយថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានទៅទស្សនកិច្ចតំបន់គ្រប់គ្រងក្នុងខេត្ត Kherson ភាគខាងត្បូងនៃប្រទេសអ៊ុយក្រែនតំបន់ Kherson Zaporizhia Luhansk និង Donetsk គឺជាតំបន់ដែលរុស្ស៊ីបានកាត់ជាទឹកដីរណបកាលពីចុងខែកញ្ញាឆ្នាំ2022បើទោះបីជាមានការថ្កោលទោសជាអន្តរជាតិយ៉ាងណាក៏ដោយតំបន់ទាំង4ដែលរុស្ស៊ីបានកាត់ជាតំបន់រណបនេះត្រូវអ៊ុយក្រែនបានវាយដណ្ដើមយកមកវិញបានខ្លះនិងបដិញ្ញាថានឹងវាយដណ្ដើមយកមកវិញទាំងអស់ក្នុងការវាយលុកក្នុងរដូវ Spring មកដល់នេះសេចក្តីរាយការណ៍បានបង្ហាញថាអ៊ុយក្រែនបានរំដោះដីមកវិញខ្លះប្រមាណជាង70,000គីឡូម៉ែត្រក្រឡាមកវិញនោះហើយចាប់តាំងពីមានការចូលឈ្លានពានថ្ងៃទី24កុម្ភៈឆ្នាំ2022នោះមកសេចក្តីរាយការណ៍ BBC បញ្ជាក់ថាលោកពូទីនក្នុងដំណើរពិនិត្យស្ថានភាពយោធាក្នុង Kherson បានចូលរួមកិច្ចប្រជុំមួយដើម្បីស្ដាប់របាយការណ៍ពីមេបញ្ជាការយោធារុស្ស៊ីនៅទីនោះលោកពូទីនបន្ទាប់ពីដំណើរទស្សនកិច្ចនៅតំបន់ Kherson នោះរួចមកលោកបានបន្តដំណើរចូលទស្សនាក្នុងតំបន់ Luhansk នោះផងទៀតមន្ត្រីនាំពាក្យវាមានក្រុមឡើងលោកឌីមីត្រីបេសកូវបានបញ្ជាក់ថាដំណើរទស្សនកិច្ចនៅសមរភូមិមុខនេះបានធ្វើឡើងនៅថ្ងៃទី17ខែមេសាឆ្នាំ2023ប៉ុន្តែទោះជាយ៉ាងណាក៏ដោយវីដេអូដែលបានបង្ហោះដំបូងនៅលើគេហទំព័ររបស់វាមានក្រុមឡើងហាក់បីដូចជាផ្ទុយនឹងអ្វីដែលសេចក្តីថ្លែងការណ៍បានប្រកាសនៅក្នុងគ្លីបវីដេអូចេញផ្សាយដោយការិយាល័យសារព័ត៌មានរបស់លោកពូទីនសម្លេងរបស់លោកប្រធានាធិបតីរុស្ស៊ីអាចត្រូវបានគេឮយ៉ាងច្បាស់នៅសម្ដីដែលនិយាយថាបុណ្យអ៊ីស្ទ័រនឹងឈានមកដល់ខាងមុខនេះ Easter holiday is coming up បុណ្យអ៊ីស្ទ័រនៃនិកាយសាសនាអូដុកត្រូវបានប្រទេសរុស្ស៊ីបានប្រារព្ធនៅថ្ងៃទី16ខែមេសានោះគឺមួយថ្ងៃមុនកាលបរិច្ឆេទដែលអះអាងដោយមន្ត្រីនាំពាក្យវិមានក្រំឡាំងលោកឌីមីត្រីបេសកូវនោះសេចក្តីរាយការណ៍ BBC ក៏សម្គាល់ថាក្រោយមកឃ្លីបវីដេអូបង្ហោះនៅលើគេហទំព័រវិមានក្រំឡាំងដដែលត្រូវបានគេកែសម្រួលដោយលុបនៅពាក្យរបស់លោកពូទីន coming up នោះចោលចេញសេចក្តីរាយការណ៍សារព័ត៌មានបានក៏សម្គាល់ទៀតថាការធ្វើដំណើរបែបចុះពិនិត្យផ្ទាល់លើសមរភូមិដែលមានដំណំកំពូលរុស្ស៊ីរូបនេះគឺជាទស្សនកិច្ចកម្រកើតឡើងណាស់បើទោះបីជាលោកពូទីនធ្លាប់បានធ្វើទស្សនកិច្ចដ៏គួរឲ្យភ្ញាក់ផ្អើលមួយទៅកាន់ទីក្រុងម៉ារីយូប៉ូលកាលពីខែមីនាឆ្នាំ2023នោះក៏ដោយលោកពូទីនបានថ្លែងនៅកិច្ចប្រជុំយោធានៅឯតំបន់ខឺសិននោះថាវាមានសារៈសំខាន់សម្រាប់រូបខ្ញុំក្នុងការស្ដាប់យោបល់របស់អស់លោកអំពីស្ថានភាពកំពុងវិវត្តនិងការស្ដាប់អស់លោកធ្វើរបាយការណ៍ដើម្បីការផ្លាស់ប្ដូរព័ត៌មានតំបន់ Kherson គឺជាតំបន់ក្តៅដែលមានការបាញ់ផ្លោងគ្មានពេលលួសសោះនោះឡើយសេចក្តីរាយការណ៍កាលពីថ្ងៃទី18មេសាបានបង្ហាញថាក្នុងរយៈពេល24ម៉ោងចុងក្រោយនោះការបាញ់ផ្លោងដាក់លើតំបន់ Kherson មានចំនួន57លើកសេចក្តីរាយការណ៍បង្ហាញថាផ្សារមួយក្នុង Kherson បានរងនឹងការវាយប្រហារដោយគ្រាប់មីស៊ីល C-300 missile កាលពីថ្ងៃទី18មេសា
ដោយបណ្ដាលឲ្យមានមនុស្សម្នាក់ស្លាប់និង9នាក់ដទៃទៀតបានរងរបួសនៅឯលើទឹកដីអ៊ុយក្រែនកាន់កាប់ក្នុងសមរភូមិខាងមុខនោះវិញផងដែរសេចក្តីរាយការណ៍បាននិយាយថាមេដឹកនាំអ៊ុយក្រែនលោក Zelensky កាលពីថ្ងៃទី18មេសាលោកបានធ្វើទស្សនកិច្ចស្កាត់ស្ងាត់ក្នុងក្រុងអាឌីវកាក្នុងតំបន់ Donetsk នោះផងដែរការិយាល័យប្រធានាធិបតីអ៊ុយក្រែនបានបង្ហោះរូបលោក Zelensky ដែលកំពុងប្រគល់ពានរង្វាន់ទៅឲ្យទាហានអ៊ុយក្រែននៅក្នុងសមរភូមិមុខនោះតំបន់អាឌីវកាគឺជាតំបន់វាយប្រហារខ្លាំងក្លាមួយដែលកងកម្លាំងអ៊ុយក្រែនបានព្យាយាមទប់ទល់គ្រប់គ្រងបានប្រមាណជាច្រើនខែមកហើយឆ្លើយតបទៅនឹងរបាយការណ៍នៃដំណើរទស្សនកិច្ចរបស់លោកពូទីននៅតំបន់សមរភូមិជួរមុខអ៊ុយក្រែននោះមន្ត្រីទីប្រឹក្សាប្រធានាធិបតីអ៊ុយក្រែនគឺលោក Mike Khailo Podolyak លោកបានសរសេរនៅលើបណ្ដាញសង្គម Twitter ថាមេដឹកនាំរុស្ស៊ីលោកពូទីនបានធ្វើទស្សនកិច្ចរីករាយលើទឹកដីអ៊ុយក្រែនដែលរុស្ស៊ីបានបំផ្លាញនិងកំពុងគ្រប់គ្រងដោយលោកចាត់ទុកថាដំណើររបស់លោកពូទីននោះគឺដើម្បីការសប្បាយចំពោះអ ுக ្រិតកម្មសម្រាប់ជីវិតចុងក្រោយរបស់ខ្លួននៅក្នុងវីដេអូដែលបានចេញផ្សាយដែលវាមានក្រំឡាំងក្នុងដំណើរទៅកាន់តំបន់សមរភូមិមុខខឺសិនលើទឹកដីរបស់អ៊ុយក្រែននោះលោកពូទីនត្រូវគេឃើញថាបានដើរចេញពីឧត្តមភិកចៈនៅក្នុងទីវាលមួយលោកត្រូវបានទទួលស្វាគមន៍ដោយមនុស្សម្នាក់ដែលគេជឿថាគឺជាមេបញ្ជាការយោធានាយឧត្តមសេនីយ៍អូឡេក ម៉ាការេវីឆលោកពូទីនត្រូវបានគេឃើញនិយាយគ្នានៅក្នុងបន្ទប់បញ្ជាមួយដែលលោកអង្គុយចន្លោះនាយឧត្តមសេនីយ៍ម៉ាការេវីឆនិងប្រធានកងកម្លាំងអាកាសរបស់រុស្ស៊ីនាយឧត្តមសេនីយ៍មីកាអ៊ីលតេបលិនស្គីមិនមានសេចក្តីរាយការណ៍ថាតើដំណើរទស្សនកិច្ចរបស់លោកពូទីនក្នុងតំបន់ខឺសិននោះមានរយៈពេលវែងប៉ុន្មានម៉ោងនោះទេលោកពូទីនបានបន្តដំណើរទៅកាន់សមរភូមិថ្មីមួយទៀតដែលស្ថិតនៅក្នុងខេត្តលូហានស៍យោងតាមវីដេអូរបស់វិមានក្រំឡាំងដដែលលោកពូទីនត្រូវបានគេឃើញម្ដងទៀតចុះពីលើឧត្តមភិកចៈក្នុងសម្លៀកបំពាក់ខុសគ្នាពីសម្លៀកបំពាក់ដែលលោកបានធ្វើទស្សនកិច្ចនៅតំបន់ខឺសិនគេបាននាំរូបលោកពូទីនទៅក្នុងលេណឋានមួយហើយលោកពូទីនបាននិយាយជាមួយនឹងនាយឧត្តមសេនីយ៍អាឡិចសាន់ដឺឡាពីនដែលជាប្រធានសេនាធិការនៃកងកម្លាំងជើងគោករបស់រុស្ស៊ីវាមានក្រុមឡាំងនិយាយថាលោកពូទីនបានទស្សនាទីបញ្ជាការដ្ឋានវស្តុកដែលជាកម្មសិទ្ធិរបស់ឆ្មាំជាតិរុស្ស៊ីនៅទីក្រុងលូអានស៍ដែលរុស្ស៊ីបានគ្រប់គ្រងសេចក្តីរាយការណ៍បានបង្ហាញទៀតថារដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេរ្ហ្គេយ៍ស៊ូហ្គូនិងប្រធានអគ្គសេនាធិការកងទ័ពលោកវ៉ាលេរីជេរ៉ាស៊ីមូវមិនបានអមដំណើរលោកប្រធានាធិបតីរុស្ស៊ីក្នុងដំណើរទស្សនកិច្ចនៅសមរភូមិខាងមុខនេះទេដោយសារវាជាហានិភ័យខ្ពស់សម្រាប់មេបញ្ជាការកម្ពុជារបស់រុស្ស៊ីក្នុងការថាត់នៅកន្លែងតែមួយក្បែរសមរភូមិជួរមុខដំណើរទស្សនកិច្ចរបស់មេដឹកនាំរុស្ស៊ីទៅកាន់សមរភូមិមុខនេះបានថាត់ក្នុងស្ថានភាពមួយដែលអ៊ុយក្រែនបានត្រៀមនឹងបើកការវាយលុកទ្រង់ទ្រាយធំមួយរំពឹងថានឹងធ្វើឡើងក្នុងពេលឆាប់ៗខាងមុខនេះដើម្បីរំដោះយកទឹកដីដែលរុស្ស៊ីបានកាត់ជាតំបន់រណបគ្រប់គ្រងប៉ុន្តែការវាយលុកទ្រង់ទ្រាយធំនោះនៅមិនទាន់បានដឹងថាតើនឹងចាប់ផ្ដើមនៅពេលណាមួយនោះទេបើទោះបីជាមុននេះមានសេចក្តីរាយការណ៍បញ្ជាក់ថានឹងអាចចាប់ផ្ដើមនាចុងខែមេសាឬដើមខែឧសភានោះក៏ដោយការវាយលុករដូវ Spring នេះត្រូវបានរៀបចំទុកជាមុនដោយអ៊ុយក្រែនដែលបានស្វែងរកការផ្ដល់ជំនួយយោធានៅប្រភេទអាវុធធុនធ្ងន់តាមតម្រូវការរបស់ខ្លួនពីសហរដ្ឋអាមេរិកនិងពីក្រុមប្រចាំប្រទេសដើម្បីការវាយផ្ដាច់ព្រាត់មួយដណ្ដើមយកទឹកដីពីកងកម្លាំងរុស្ស៊ីនោះមកវិញអ៊ុយក្រែនបានត្រៀមរថក្រោះទំនើបពីក្រុមប្រចាំប្រទេសត្រៀមអាវុធថ្មីទំនើបមួយចំនួនទៀតដែលត្រូវបានផ្ដល់ថ្មីថ្មីជាបន្ថែមពីសហរដ្ឋអាមេរិកនិងពីប្រទេសជាអង្គការ NATO សម្រាប់យុទ្ធនាការវាយលុករដូវ Spring សេចក្តីរាយការណ៍ ABC News បានឲ្យដឹងនៅថ្ងៃទី18មេសាថារដ្ឋាភិបាលឡាលម៉ង់
បានប្រកាសផ្ដល់ប្រព័ន្ធការពារមីស៊ីល Patriot និងគ្រាប់មីស៊ីលជាច្រើនដល់អ៊ុយក្រែនក្នុងសប្តាហ៍នេះដើម្បីការត្រៀមវាលុកសម្រាប់ពេលខាងមុខនេះសេចក្តីរាយការណ៍ ABC News របស់អូស្ត្រាលីបានដកស្រង់សម្ដីអតីតមន្ត្រីយោធាអូស្ត្រាលីម្នាក់ដែលបានជួបក្នុងក្រុងគៀវនៅពេលកន្លងមកនេះដោយលោកបញ្ជាក់ថាអ៊ុយក្រែននៅមានមួយរដូវក្តៅនិងតែមួយរដូវនេះទៀតតែប៉ុណ្ណោះដើម្បីត្រូវយកឈ្នះលើសង្គ្រាមនេះអតីតមន្ត្រីយោធាអូស្ត្រាលីនោះនិយាយទៀតថាក្រោយពីរដូវក្តៅនោះហើយអ៊ុយក្រែននឹងមិនអាចរំពឹងទៅការពឹងផ្អែករបស់ខ្លួនលើជំនួយយោធាពីប្រទេសលោកខាងលិចជាបន្តនោះទៀតបានឡើយសេចក្តីរាយការណ៍បង្ហាញថាមានប្រជាជនអ៊ុយក្រែនជាច្រើនដែលរំពឹងថាការវាយលុកក្នុងមួយរដូវក្តៅខាងមុខនេះអ៊ុយក្រែននឹងអាចដណ្ដើមបានទឹកដីរបស់ខ្លួនទាំងអស់មកវិញសូម្បីតែតំបន់គ្រីមានោះថែមទៀតប៉ុន្តែប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានថ្លែងបញ្ជាក់ដែរថារុស្ស៊ីមិនអាចចាញ់សង្គ្រាមនេះបានឡើយ